សួស្តីអឺបងប្អូនដែលទស្សនាវីដេអូខ្ញុំទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយទៀតហើយទាក់ទងនឹងអឺការ unlock Google account ព្រោះ Google account ហ្នឹងវារៀងពិបាកដោះដែរប៉ុន្តែនេះខ្ញុំមានវីដេអូខ្លីៗសម្រាប់ចែករំលែកឲ្យបងប្អូនមកជាងឬក៏អ្នកដែលទស្សនាដែលចង់ដោះខ្លួនឯងណាហ្នឹងហើយយើងមើលតាមវីដេអូខ្ញុំហ្នឹងទៅយើងអាចធ្វើខ្លួនឯងបានហើយដំបូងយើងយើងបិទគ្រឿងវាសិនមកហ្នឹងហើយយើងបន្ទាប់ពីយើងបិទគ្រឿងមកយើងចុចប៊ូតុងវាប៊ូតុងបិទគ្រឿងជាមួយនឹងប៊ូតុងតម្លើងសលេងអឺបន្ថយសលេងព្រមគ្នាមកហើយយើងប្រឡែងខាងបើកគ្រឿងទុកតែខាងថងបន្ថយសលេងដល់វាចេញអក្សរអញ្ចឹងមកយើង select វាយកយកនេះអឺ wipe data នេះ wipe data យើងជ្រើសយក format data ហើយនឹងយើងវាយលេខកូដដែលដែលទូរស័ព្ទវាឲ្យយើងហ្នឹងមកព្រោះអាអ Oppo A A9 2020នេះយើងអាចដោះលេខកូដបានដល់អត់ចាំបាច់ភ្ជាប់មួយកុំព្យូទ័រណាប៉ុន្តែវាជាប់ Google account ហ្នឹងហើយយើង format វាចោលមកយើងរងចាំវារហូតហ្នឹងហើយរហូតដល់វាចេញចេះមកយើង select វាចុចទៅវាអត់ចឹងដែរ select អឺ select វាហើយយើងរើសយក Wi-Fi select យក Wi-Fi មកហើយយើងវាយលេខកូដ Wi-Fi ចូលហ្នឹងណាប៉ុន្តែបើ SIM យើងមានអឺអ៊ីនធឺណិតទេយើង select តាម connect តាម SIM ក៏បានដែរប៉ុន្តែខ្ញុំមាន Wi-Fi ខ្ញុំ connect Wi-Fi ហើយយើងចុច next ហើយយើងយើងយក don't copy ណា ហើយនេះគឺវាជាប់ Google account ហើយនេះដែលចេញបែបនេះណាប៉ុន្តែបើយើងដឹងលេខកូដក៏យើងអាចដោះចេញបានតែបើយើងអត់ដឹងលេខកូដដែរគឺវាជាប់ហើយ Google account អានេះយើងយើងចុច skip លេខកូដចេញយើងចូលទៅកន្លែង verify account នេះយើងវាយយ៉ាងណាក៏អត់ត្រូវដែរនឹងវាយឲ្យជាប់ហ្នឹងវាទាមទារម្ចាស់ដើម្បីវាយអញ្ចឹងណាចាស់ account ណាចាស់ Google account ណាប៉ុន្តែម្ចាស់គេភ្លេចទាំងអស់ដែរហើយអញ្ចឹងមានឲ្យយើងដោះហ្នឹងហ្នឹងហើយយើងរើសអាកន្លែង emergency call ហ្នឹងមកហើយយើងចុចអឺតាមអ្វីដែលខ្ញុំដាក់នៅលើវីដេអូហ្នឹងណាហើយយើងរើសមកនោះអឺរើសតាមអក្សរដែលខ្ញុំដាក់ពីលើហ្នឹងណាព្រោះអឺអ្វីដែលខ្ញុំដាក់លើវីដេអូលើវីដេអូខ្ញុំខ្ជិលបកស្រាយហើយយើងចុចពាក្យ agree ហ្នឹងមកនោះអក្សរខ្ញុំដាក់ពីលើហើយយើងធ្វើតាមខ្ញុំអញ្ចឹងមកហើយយើងចូលដល់នេះហើយយើងយក Google ហ្នឹងមកយក search image ហើយយកអា tray 3ខាងលើ3ក្របហ្នឹងចុចវាមកហ្នឹងហើយហើយយើងយក term of service ហ្នឹងមកហ្នឹងហើយចុចពី accept and continue ហើយយើងអានេះតិចនិចផងខ្ញុំឯងព្រោះយើងចុចអាអាក្របក្របខាងលើនោះវាដើរទេប៉ុន្តែយើងយើងយើងចុចដូចខ្ញុំមិញអញ្ចឹងទៅយើងចុចអាក្របក្របហ្នឹងដែរហ្នឹងហើយយើងចូលដល់ search យើងវាយតាម website ដែលខ្ញុំដាក់លើវីដេអូហ្នឹងវាយមកហ្នឹងហើយចូលតាម website ហ្នឹងមកយើងយើងចូលកន្លែង open setting នេះមកវាដល់ menu ហើយ menu យើងអូសទៀតមកយើងចូលពាក្យនេះនេះ add add and conditional setting ហ្នឹងមកហ្នឹងហើយហើយយើងចូលយើងចូលពាក្យ backup and reset ណាហ្នឹងហើយយើងចូលមក select យក erase all data ហ្នឹងមកហ្នឹងហើយជើងចាំវារហូតដល់វាចេញដល់ហ្នឹងហើយចេញដល់កន្លែងនេះ select language នេះយើងចុច next ទៅព្រោះនេះដាច់ហើយយើងបន្ទាប់ពីយើង format តាម setting ដែល Google account ចូលតាម website ហ្នឹងគឺវាដាច់ហើយហ្នឹងយើង select ចុចវារៀងពិបាកហ្នឹងហើយយើង select វាទាំងអស់ហ្នឹងមកយើងចុច next ហើយយើងចុច Wi-Fi ដូចគ្នាយើង select Wi-Fi បើយើងមាន 3G select 3G ខ្លួនឯងទៅហ្នឹងហើយយើងចុច next ចុចវា next មកសារទូរស័ព្ទនេះវាថាច់វារៀងស្ទុកស្ទុកអញ្ចឹងណាហើយយើងចាំវារហូតមកហ្នឹងហើយយើងយក don't copy នេះវា check វា check ទៅលើ Google account ណាប៉ុន្តែនេះវាដាច់ហើយជំមើឲ្យទៅមានពាក្យ skip ពេលដល់កន្លែង Google account មានពាក្យ skip ហ្នឹងគឺវាដាច់បើអត់មានពាក្យ skip ទេគឺវាមានពាក្យ next គឺដឹងអត់ដាច់ទេយើងចាំវាតិចទៅអានេះខ្ញុំខ្ជិល អឺកាត់វីដេអូយើងដាក់ឲ្យពេញទៅដើម្បីបងប្អូននេះនេះវាមានពាក្យ skip ចេះយើងចុច skip ទៅហើយ skip តទៅហ្នឹងហើយអស់ហើយនេះដាច់ហើយទៅនេះអញ្ចឹងយើងអាចប្រើទូរស័ព្ទនឹងបានដែរដោយអត់ចាំបាច់ជាប់លេខកូដហើយនឹង Google account ណាហ្នឹងហើយអានេះយើងចុច later មក later ទៅមក next មក next ទៀតមកនេះអានេះយើងចុច next មកហើយយើងមិនបាច់ install ឯកម្មវិធីចាំពេលហើយយើងយើង install ខ្លួនឯងនៅកម្មវិធីណាដែលយើងជ្រើសអញ្ចឹងណាយើងចុច get start មកដល់មនុយប៉ុណ្ណឹងហើយអរគុណសម្រាប់ការទស្សនាវីដេអូនេះ។